នៅនាងខាត់សុខឃឹមចែករំលែកបတ်ពិសោធន៍ខ្លះខ្លះសម្រាប់ដោះស្រាយបំណុលតារាពហុជំនាញនាងខាត់សុខឃឹមបានធ្វើការចែករំលែកនូវបတ်ពិសោធន៍របស់ខ្លួនពីវិធីសាស្ត្រខ្លះខ្លះនៅក្នុងការដោះស្រាយបំណុលដើម្បីជួយឆ្លើយតបទៅនឹងការចង់បានពីមហាជនមួយចំនួនដែលកំពុងជົບផុងនឹងបំណុលដោយផ្ទាល់សូមឲ្យនាងជួយបង្ហើបនៅកន្លឹះមួយនេះ តាមវីដេអូឃ្លីបបានបង្ហោះនៅលើបណ្ដាសង្គមនៅអ្នកខាត់សគីមបានលើកឡើងថាប្រសិនបើយើងកំពុងជួបផងនិងបំលពិបាកដោះស្រាយនោះជាដំបូងយើងត្រូវមើលខ្លួនឯងជំនួនសិនពោលគឺកុំសងំនៅក្នុងផ្ទះម្នាក់ឯងត្រូវដ ਾਇ ចេញទៅក្រៅនិងព្យាយាមហាត់ប្រានជាពិសេសត្រូវមើលថែរក្សាខ្លួនសារនិងអ្នកមានគុណហើយបើអាចស្វែងរកអ្នកអាចពិគ្រោះផ្ដល់យោបល់ល្អល្អហើយយើងរក្សាភាពវិជ្ជមាននៅក្នុងខ្លួន យើងបានបន្តថាយើងត្រូវព្យាយាមតាក់ទើងដោះស្រ័យបំណុលជាមួយម្ចាស់បំណុលហើយក៏បិទលេខទូរស័ព្ទឬ Facebook គេចោលដោយទុកឲ្យគេមើលឃើញសកម្មភាពរបស់យើងដើម្បីឲ្យដឹងថាយើងពិតជាប្រឹងប្រែងប្រាក់ដើម្បីដោះបំណុលគេមែន ន <Nicolous> ah ាងបានបញ្ជាក់ថាសម្រាប់បងប្អូនដែលមានបំណងចង់ដោះបំណុលនោះគឺវាងាយស្រួលទេព្រោះបំណុលធំយើងមានទ្របបញ្ចាំហើយយើងអាចនិយាយជាមួយនឹងម្ចាស់បំណុលឲ្យគាត់ជួយដោះដូរទ្របបញ្ចាំយើងឬជួយចាត់ចែងឲ្យយើងតែម្ដងប្រសិនបើយើងគ្មានផលិតភាពឧទាហរណ៍សម្រាប់អាជីវកម្មតូចខ្លួនគឺនាងអាចចរចាជាមួយធនាគារឲ្យគាត់ជួយស្រួលពន្យាការប្រាក់សម្រាប់បងហើយគាត់ក៏ព្រមដល់ក្នុងរយៈពេល6ខែគឺຕົក នឹងហាមឲ្យយើងរស់បន្តទៀតដើម្បីរកប្រាក់បង់ទៅពួកគាត់បើតាមអ្នកនាងខាត់សគីមថាយើងត្រូវគិតថាមិនចាំបំណុលណាក៏ដូចគ្នាដែរគឺគេតែងតែទុកឱកាសឲ្យយើងដើម្បីឲ្យយើងសងបំណុលគេដោយគេមិនចង់ឲ្យយើងជាប់គុកឲ្យໄວព្រោះគេចង់បានតែលើគេមកវិញបំណុលមិនចង់បានឲ្យនៅក្រៅទីនេះទេ អ្នកនាងកាសគីមបានលើកឡើងបន្តថាបើយើងចិពាក់គេហើយគឺត្រូវតែសន្យានឹងខ្លួនឯងគឺត្រូវតែប្រឹងធ្វើការដើម្បីរកលុយមកបង់ឲ្យគេហើយបើអាចត្រូវប្រាប់សាច់ញាតិបងប្អូនយើងឲ្យចេញទៅរកស៊ីធ្វើការដើម្បីបានចំណូលប្រកបគង់និងត្រ ăt ត្រងគ្រួសារនិងដោះបំណុលគេអ្នកនាងបានបញ្ជាក់ទីថាប្រសិនបើយើងຮູ້នៅក្នុងវិបត្តិបំណុល គឺខ្លាចជាមនុស្សម្នាក់ដែលគិតអ្វីមិនឃើញឡើយហើយប្រសិនបាមានអ្នកណានិយាយថានៅទីនេះទីនោះបាលុយគឺយើងនឹងទៅភ្លាមនោះហើយដែលយើងនឹងធ្លាក់ខ្លួនចាញ់បោកគេនឹងផង់ក្នុងបំណុលជាលើកទីពីរយ៉ាងណាបើតាមអ្នកនាងខាត់សគីមប្រសិនបាយើងចម្បាក់បំណុលគេគឺយើងត្រូវតែមានការតាំងចិត្តដើម្បីសងគេតែបើមិនចង់សងគេនោះទោះចម្បាក់តិចក៏សងគេមិនបានផងហើយក៏មិនដយឲ្យបំណុលនេះតតកូនតចៅ